មកភ្នំពេញដើររត់មានទេមើលទៅកាធាយចិត្ត1គីឡូ18ដុល្លារហើយថែមតិចតិចឲ្យយើងមកកេះតែម្ដង promotion នេះញាក់សាច់មែនតើហើយបើថាហេអត់ចេះហូបកាធាយទេដូរទៅជាសាច់គោក៏បានដែរសាច់គោហ្នឹងគឺទម្ងន់កន្លះគីឡូណាឬមួយក៏អត់ចេះសាច់គោអត់ចង់ហូបសាច់គោទេទៅជាពោះគោក៏បានប៉ាគាក៏បានមឹកក៏បាននេះសាហាវមែនតើហ្មងណាហើយមិនបាច់និយាយមើលភ្ញៀវណែនិយាយពីថាច្រើនចាគឺសិតតែបងបងប្រុសប្រុសណាបងបងស្រីស្រីអីបាត់ប្តីអាចនៅក្នុងនឹងកថាបានដែរដោយសារតែគាត់មកជួបជុំជជែកការងារអីនៅនឹងនិយាយទៅគឺតម្លៃសមរម្យមែនតើខ្ញុំគិតអញ្ចឹងហ្មងព្រោះដោយសារតែអ្នកទាំងអស់នេះគិតមើល promotion របស់គាត់ដែលគាត់ផ្ដល់ឲ្យភ្ញៀវពិសេសយកតែមែនតែនមានគោកមានទឹកអីនៅក្នុងនឹងស្រាច់ហើយមួយឈុតគេ18ដុល្លារហ្នឹងហើយខ្ញុំស្រឡាញ់ត្រង់គាត់កំណត់ច្បាស់ច្បាស់តែម្ដងណាដូចកាធាអញ្ចឹងគឺមានទងន់8ខាំដែលគាត់មានក្នុង promotion ហ្នឹងអញ្ចឹងគឺគាត់ប្រាប់ទងន់ហ្មងហើយបើសិនជាយើងអត់ចេះញ៉ាំកាធាយទេយើងអត់ចង់ហូបកាធាយទេបដូរទៅជាសាច់គោក៏បានសាច់គោហ្នឹងកន្លះគីឡូឬក៏ពោះគោកន្លះគីឡូឬក៏ប៉ាគាកន្លះគីឡូយើងបដូរទៅតាមអ្វីដែលយើងចង់ហូបអញ្ចឹងណាហើយបើនិយាយពីទីតាំងបរិយាកាសរបស់គាត់ស្រឡះល្អមែនតើព្រោះដោយសារតែអ្នកទាំងនេះអាចមើលផ្ទាល់បាននិយាយទៅគឺមានតន្ត្រីកំដរអារម្មណ៍អញ្ចឹងទៅសម្រាប់អ្នកដែលគាត់ចង់ពិភាក្សាការងារអីផ្សេងផ្សេងគឺត្រូវម៉ាច់តែម្ដងហើយនេះទីតាំងលម្អិតរបស់គាត់គឺនៅម្ដុំទូតចិនណាបងប្អូនជិះមកច្រកហ្នឹងគឺ stop កន្លែង stop ទូតចិនហ្នឹងអ្នកទាំងអស់គ្នាជិះទៅត្រង់រហូតទៅដល់ផ្លូវបំបែកនេះអ្នកទាំងអស់គ្នាបត់មកខាងឆ្វេងណាហ្នឹងហើយហើយហួសជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូន DRSB គឺនៅស្ដាំដៃនេះតែម្ដងហាង live អញ្ចឹងលេខតំណតំណងបន្ថែមទីតាំងលម្អិតអីផ្សេងទៀតខ្ញុំដាក់នៅក្នុង comment អរគុណ។